ឧបធម្មធំដោយការ៉េមវល់ញ៉ាំហើយរីករាយឆ្នោតកម្ពុជាឆ្នោតជាតិសំឡាងទឹកច្រើនឈ្នះច្រើនទឹកផ្លែឈើអ៊ីហ្វភេសជ្ជៈដ៏ពេញនិយមពីប្រទេសថៃសហការឧបធម្មដោយអុបស៊ីឌៀនអ្នកជំនាញថែរក្សាសក់លេខ1មកពីកូរ៉េហើយញ៉ាំសបាយមិនអត់ដឹងហើយ Hi Hello ហើយនងពុកហ៊ានហមចាស់ហមម៉េចនងរមចេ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 សុំម្ដងទៀតរមចេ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 អត់តន់ច្បាស់ហេរមចេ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 នងដែរតានេះរមចេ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 បងជួយហួតដល់អស់គ្នារមចេបងអូនរាំចេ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 អូននឹងមីងរាំចេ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 តានឹងជើរាំចេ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 បងទាំងអស់គ្នារាំចេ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 បងអូនរាំចេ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 អូនឲ្យនឹងមីងរាំចេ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 តាជើរាំចេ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 បងទាំងអស់គ្នាថ្មីចង់វ៉ាប្លែកតោះចៃគូរួមឲ្យសប្បាយយូវវ័យកុំខ្វល់ខ្វាយចូលមកនេះរំទាំងអស់គ្នាគ្រប់ទិវា Don't forget party start let's run okay ពីពិសេសពេលទំនេរបើអប់សុករៀនរំលេងបាល់ជុំគ្នាលេងបាល់ស្ដាប់បទនេះមានអារម្មណ៍ល្អលេងកីឡាពេលហាត់យូហ្គាយើងស្អីៗស្ដាប់បទនេះដែរជាការកំសាន្តអាចរំបានពេលហាត់ប្រាណគ្រប់ទីកន្លែងដើម្បីសុខភាពជាពិសេសពេលរំធុងបាសសប្បាយណាស់ជាមួយនឹងបទបងអូនរំចេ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 អូននឹងមីងរំចេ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 តានឹងជើរំចេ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 បងទាំងអស់គ្នារំចេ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 បងអូនរំចេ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 អូនឲ្យនឹងមីងរំចេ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 តាជើរំចេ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 បងទាំងអស់គ្នាអំភ្លៀងគេលេងហើយបងប្អូននៃគុំនៃកនតៃឡើងមករួមគុំនៅទ្រាំពួនសំងំអំអៀនដល់ណាឆាប់ចូលមកគុំលោះក្រមុំអំពូមីមាសក្មេងចាស់ប្រុសស្រី25ខែក្រុងខុសឆ្គងតិចតួចពេលជុំគ្នាសុំគុំប្រកាសព្រោះយើងជាខ្មែរសុំបងប្អូនខ្មែរដែលរស់នៅឆ្ងាយឯនេះសមុទ្រដូចជាអាមេរិកកាណាដាអូស្ត្រាលីប៉ារីឆៃណាមកនៅកូរ៉េនៅជប៉ុននៅសហថៃនិងគ្រប់ប្រទេសដែលមានខ្មែរយើងបោះចូលមកក្រុមលេងសប្បាយជាមួយនឹងបងរំចេបងអូនរំចេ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 អូននឹងមីងរំចេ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 តានឹងជើរំចេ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 បងទាំងអស់គ្នារំចេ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 បងអូនរំចេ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 អូនឲ្យនឹងមីងរំចេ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 តាជើរំចេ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 បងទាំងអស់គ្នាឧបធម្មធំដោយការ៉េមវល់ញ៉ាំហើយរីករាយឆ្នោតកម្ពុជាឆ្នោតជាតិសំឡាងទឹកច្រើនឈ្នះច្រើនទឹកផ្លែឈើអ៊ីហ្វភេសជ្ជៈដ៏ពេញនិយមពីប្រទេសថៃ
សហការឧបត្ថម្ភដោយ Obsidian អ្នកជំនាញថែរក្សាសក់លេខ1មកពីកូរ៉េ